បាទសូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាហើយថ្ងៃនេះដែរខ្ញុំសូមជូនព័ត៌មានកីឡាមួយដែលតាក់ទងជាមួយនឹងមហាម៉ាត់សាឡាសម្រាប់ចិត្តចូលនិវត្តន៍ពីក្រុមជម្រើសជាតិក្រោយពីមិនបានជួយឲ្យក្រុមជម្រើសជាតិអេស៊ីបឲ្យឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយក្នុងព្រឹត្តិការណ៍ World Cup ខ្សែប្រយុទ្ធឆ្នើមរបស់ក្រុមហង្សក្រហម Liverpool គឺកីឡាករមហាម៉ាត់សាឡាបានសម្រេចចិត្តចូលនិវត្តន៍ពីក្រុមជម្រើសជាតិហើយវាពិតជារឿងគួរឲ្យខកចិត្តយ៉ាងខ្លាំងដែលមហាម៉ាត់សាឡាមិនអាចធ្វើឲ្យអេស៊ីបឡើងទៅកាន់វគ្គបន្តទៅទៀតបានពោលគឺត្រូវវេចបង្វេចត្រឡប់ទៅស្រុកវិញក្រោយពីមិនបានស្គាល់ជ័យជំនះមួយប្រកួតឡើយអេស៊ីបមិនបានធ្វើល្អឡើយក្រោយពីចាញ់ទាំង3ប្រកួតតែម្ដងក្នុងព្រឹត្តិការណ៍ World Cup នេះដែលវាជារឿងដែលមិនល្អសម្រាប់ក្រុមមួយនេះផងដែរក៏ប៉ុន្តែមហាម៉ាត់សាឡាក៏មិនអន់ឡើយដោយសុទ្ធបានពីក្របក្នុងការបង្ហាញខ្លួននាពេលបច្ចុប្បន្ននេះផងដែរដូច្នេះហើយមហាម៉ាត់សាឡានៅតែជាកីឡាកររបស់ក្លឹបដដែលមិនត្រឹមតែប៉ុណ្ណោះមហាម៉ាត់សាឡាក៏បានសម្រេចចិត្តចូលនិវត្តន៍ពីក្រុមជម្រើសជាតិផងដែរបាទសូមអរគុណសម្រាប់ការតាមដាននូវព័ត៌មានរបស់យើងខ្ញុំ